វិទ្យាស្ថានស្រាវជ្រាវធម្មពលកូរ៉េកំពុងសម្លឹងមើលភាគីពាក់ព័ន្ធនានានៅកម្ពុជាដើម្បីពង្រីកកិច្ចសហប្រតិបត្តិការលើការបំលែងធម្មពលជីវៈធម្មពលនិងជីសរីរាង្គពីសម្បកគ្រាប់ស្វាយចន្ទីនៅកម្ពុជាខណៈដែលប្រទេសអាស៊ានមួយនេះមានសក្តានុពលខ្ពស់នៃដំណាំស្វាយចន្ទីភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាការលើកឡើងនៃគម្រោងនេះត្រូវបានបង្ហាញដោយគណៈប្រតិភូវិទ្យាស្ថានស្រាវជ្រាវធម្មពលកូរ៉េក្នុងជំនួបជាមួយលោកលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2024កន្លងមកនេះនៅទីស្នាក់ការរបស់សភាពាណិជ្ជកម្មក្នុងជំនួបនោះគណៈប្រតិភូវិទ្យាស្ថានធម្មពលកូរ៉េក៏បានស្នើសុំការសហការជាមួយសភាពាណិជ្ជកម្មកម្ពុជានៅក្នុងកិច្ចសហប្រតិបត្តិការបន្ថែមលើការកែច្នៃថង់ប្លាស្ទិកជាប្រេងឥន្ធនៈនិងជាដំណោះស្រាយសម្រាប់បញ្ហាសំរាមលោកលឹមហេងបានស្វាគមន៍និងគាំទ្រចំពោះការស្រាវជ្រាវថ្មីរបស់វិទ្យាស្ថានស្រាវជ្រាវធម្មពលកូរ៉េទាំងគម្រោងកែច្នៃប្រេងពីសម្បកគ្រាប់ស្វាយចន្ទីនិងគម្រោងកែច្នៃសម្រាប់ផ្លាស្ទិកជាធម្មពលឥន្ធនៈលោកបានថ្លែងថាយើងបានលើកទឹកចិត្តវិទ្យាស្ថានស្រាវជ្រាវធម្មពលកូរ៉េស្វែងរកដៃគូសហការបន្ថែមទៀតដើម្បីទាញអត្ថប្រយោជន៍កាន់តែច្រើនដល់សេដ្ឋកិច្ចប្រទេសទាំងពីរយោងតាមរបាយការណ៍របស់សមាគមស្វាយចន្ទីកម្ពុជាបង្ហាញថានៅក្នុងរយៈពេល5ខែឆ្នាំ2024កម្ពុជាផលិតគ្រាប់ស្វាយចន្ទីឆៅសម្រាប់បាន 716,600 តោនក្នុងនោះនាំចេញទៅប្រទេសវៀតណាមចំនួន 667,700 តោនកើនឡើងជាង 30%បើប្រៀបធៀបរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលគិតជាទឹកប្រាក់ចំនួន851លានដុល្លារនេះបើយោងតាមរបាយការណ៍របស់សមាគមស្វាយចន្ទីកម្ពុជានៅឆ្នាំ2023កម្ពុជាសម្រេចបាននៅការនាំចេញគ្រាប់ស្វាយចន្ទីឆៅទៅទីផ្សារអន្តរជាតិចំនួន 656,000 តោនថយចុះ 7.6% គិតជាទឹកប្រាក់ចំនួន837លានដុល្លារបើប្រៀបធៀបឆ្នាំ2022